បងប្អូនសាច់ថ្លៃខាងគេតែមើលមិនស្រួលនឹងមិនស្រួលមើលមុខគ្នាមិនជាប់ទេបើបងប្អូនសាច់ថ្លៃខាងខ្ញុំវិញបាទបងថ្លៃខ្ញុំចូលចិត្តដើរលេងមែនតើឲ្យតែថាជួបគ្នាពេលណាគឺដាក់ថ្ងៃប្របួរតែគ្នាដើរលេងនឹងឯងហើយខ្ញុំមិននឹកស្មានថាគាត់ចូលចិត្តដើរលេងអញ្ចឹងឯងដោយសារគាត់ជាមនុស្សអត់ចេះតែងខ្លួនធ្វើខ្លួនអីទេបងថ្លៃស្រីខ្ញុំហ្មងតែបើរឿងខាងដើរលេងមួយទុកចិត្តលើគាត់ទៅប៉ុន្តែខាងដើរលេងនេះគាត់កូនខ្ចីដូចជាមកខួបឯណានៅចង់ដើរលេងប៉ុណ្ណឹងតែមកតកូនធំទៀតមិនដឹងដើរលេងប៉ុណ្ណាទេកាលខ្ញុំអត់ទាន់ឡើងមកចិនណាគាត់ឆាតទៅខ្ញុំរហូតថាឲ្យខ្ញុំឆាប់ឡើងមកចិនមកពេលឡើងមកលេងចិនទៅគាត់នាំទៅដើរលេងទៅនេះទៅនោះអីអញ្ចឹងណាខ្ញុំមិននឹកស្មានថាគាត់ចូលចិត្តដើរអញ្ចឹងនៅពេលមកជួបគាត់នេះគាត់ប្របួរដើរមែនបងប្អូនចុងសប្តាហ៍ឬក៏ពេលសម្រាប់មានបុណ្យទានអញ្ចឹងប្របួរគ្រួសារដើរលក្ខណៈគ្រួសារហើយអត់ចេះឆ្លោះគ្នាទេខ្ញុំមកនៅនេះចឹង3ឆ្នាំហើយបងប្អូនគឺអត់ដែរប៉ះពាក្យប៉ះស្ដីជាមួយនឹងបងប្អូនសាច់ថ្លៃអីទេការមុនរៀបការគឺខ្ញុំភ័យខ្លាចមែនតើរឿងសង្គ្រាមសាច់ថ្លៃបងអូនថ្លៃហើយម៉ែក្មេកកូនប្រសាហ្នឹងគឺខ្ញុំភ័យហ្មងតែដល់ពេលរៀបការប៉ះជួបគាត់នេះគឺមានអារម្មណ៍ថាខ្លួនឯងមានសំណាងមែនតើទោះបីជាអត់មានសំណាងបានគ្រួសារប្តីអីអ្នកមានអីធំដុំក៏បានគ្រួសារដែលគាត់ស្រឡាញ់ចូលចិត្តមើលថែយើងអញ្ចឹងបងប្អូនសាច់ថ្លៃខ្ញុំបងថ្លៃខ្ញុំគឺគិតគូរខ្ញុំមែនតើទិញរបស់របរឲ្យយើងអីអូយសពគ្រប់បែបយ៉ាងបើម៉ែក្មេកខ្ញុំវិញឲ្យតែលើខ្ញុំឈឺស្កាត់ឬក៏អត់ស្រួលខ្លួនអីអញ្ចឹងគឺព្រួយបារម្ភដូចគាត់ម៉ែយើងបកើតអញ្ចឹងបងប្អូនប្តីខ្ញុំក៏អញ្ចឹងដែរដល់ពេលអញ្ចឹងគឺមានអារម្មណ៍ថាកក់ក្ដៅមែនតើថ្ងៃនេះគឺអត់មានរំពឹងចង់បានអីទេចង់បានតែក្តីសុខក្នុងគ្រួសារតែប៉ុណ្្នឹងឯងមានពេលតណែនាំប្រពន្ធកូនដើរលេងប្តីស្រឡាញ់ប្រពន្ធមើលថែប្រពន្ធកូនប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយបងប្អូនបើម៉ែក្មេកខ្ញុំវិញទៅណាម្ដងអត់ដែរថាភ្លេចមើលថែចៅទេគឺថាអត់មានឲ្យពិបាកយើងហ្មងនិយាយទៅអ្នកផ្ទះគ្រួសារខ្ញុំហ្នឹងគឺអត់ចូលចិត្តដើរលេងតែប្តីខ្ញុំមួយឯងក្រៅពីហ្នឹងចូលចិត្តទាំងអស់បើប្តីខ្ញុំរឿងដើរលេងទៅលេះទៅនោះអញ្ចឹងគឺអត់ចូលចិត្តដើរទេនេះបានមកដើរលេងលក្ខណៈគ្រួសារអញ្ចឹងគាត់ជូនមកដើរលេងអញ្ចឹងទៅតែបើថាហៅទៅដើរលេងអីចិត្តផ្ទះអីអញ្ចឹងអត់ចូលចិត្តដើរទេបើម៉ែក្មេកហើយនឹងបងថ្លៃវិញកុំឲ្យតែជួបគ្នាហូទៅបបួរគ្នាដើរលេងបើមិនដើរផ្សារក៏ដើរទិញអីវ៉ាន់អីនេះនោះបើមិនទិញអីវ៉ាន់អីទេក៏ទៅកន្លែងណាដែលគេមានសួនកំសាន្តគាត់អត់ចេះអ្នកធ្វើខ្លួនធ្វើអីផាត់មុខធ្វើសក់អីទេលក្ខណៈសាមញ្ញមែនតែរឿងសុខភាពស្បែកមុខឬក៏សុខភាពខ្លួនឯងគាត់ដឹងការថែទាំអីអញ្ចឹងដូចបើសារបងថ្លៃខ្ញុំហ្នឹងគាត់ធ្លាប់ធ្វើពេទ្យធ្វើអីលក់ថ្នាំលក់អីថ្នាំពេទ្យអញ្ចឹងបងប្អូនពេលអញ្ចឹងគាត់ដឹងការថែទាំសុខភាពមិនអីមិនដូចការខ្ញុំតងន់ទៅសៃខ្ចីនឹងអញ្ចឹងគាត់ដឹងថាកន្លែងគេមានកន្លែងគេស្ពងគេអីល្អអញ្ចឹងដឹងគាត់ណាត់កន្លែងគេឲ្យប្រាប់ម៉ែក្មេកខ្ញុំឲ្យនាំទៅគេដោយសារគាត់ធ្លាប់ទៅសៃខ្ចីមុនយើងអញ្ចឹងណាបើម៉ែក្មេកខ្ញុំវិញគឺអត់ចេះទំជំទាស់អីទេប៉ុន្តែខាងជំរុញឲ្យតែលើថាអីល្អទៅនឹងហើយអត់មានថាគិតកូនប្រសាកូនបកើតអីទេខ្ញុំរហងៃស្រឡាញ់ម៉ែក្មេកតែក្នុងចំណុចហ្នឹងឯងស្រុកក្រៅបងប្អូនយើងនៅឆ្ងាយផ្ទះសបែងឆ្ងាយស្រុកកំណើតយើងឆ្ងាយបងប្អូនម៉ែយើងគឺមានអារម្មណ៍ថាឯកាមែនតើដល់ពេលបានមកជួបគ្រួសារដែលគាត់ល្អអញ្ចឹងគាត់ផ្ដល់ភាពកក់ក្ដៅឲ្យយើងក៏ស្ងប់ចិត្តចឹងណាបងប្អូនតែគ្រាន់តែថាទៅថ្ងៃមុខទៀតយើងអត់ដឹងថាមិនទេបើសិនជាពួកគាត់ប្រែប្រួលចាំយើងគិតអញ្ចឹងទៀតទៅបងប្អូនដោយសារថ្ងៃនេះគឺមានអារម្មណ៍ថាពួកគាត់ល្អជាមួយយើងក៏ល្អជាមួយគាត់តែប៉ុណ្្នឹងឯងដូចម៉ែក្មេកខ្ញុំគាត់មើលថែខ្ញុំក៏មើលថែគាត់ដូចគ្នាអញ្ចឹងហើយចំពោះកូនខ្ញុំវិញគឺគាត់មើលមិនឲ្យដាច់ពីភ្នែកទេបងប្អូនខ្ញុំអត់សំណើតែខងគាត់ថ្ងៃទៅដើរលេងនៅស្រៈមន្ទីរតាំងវត្ថុបុរាណចិននេះបងប្អូនអើយមនុស្សច្រើននៅពេលគាត់ដើរបដាពោចៅបដាឲ្យស្រែកហៅឈ្មោះខ្ញុំបដាគាត់ខ្លាចវែងបាត់កូនប្រសាថាខ្ញុំសោយគាត់ហើយសោយហើយបើមិនកាន់ដៃយើងជាប់ទេហើយខ្ញុំម្លែងរពលទៅថតរូបមានបានទៅកាន់ដៃគាត់ជាប់អីរពលទៅស្រែកហៅនឹងហើយថាឲ្យប្តីខ្ញុំថាមិនកាន់ដៃប្រពន្ធផងហើយផ្លាច់បាត់គ្នាវែងបាត់គ្នាសោះមនុស្សច្រើនមែនទែនក្នុងស្រៈមន្ទីរហ្នឹងហើយខ្ញុំចូលនេះមើលបានថតបានតែមួយផ្លែតទេអត់បានមើលលម្អិតទេដោយសារមនុស្សច្រើនហើយយើងត្រូវដើរវិលជុំអញ្ចឹងណាហើយជិះឡានទៅលេងកន្លែងហ្នឹងគឺយើងទៅដល់មកតំណហើយយើងត្រូវជិះរថភ្លើងខំដីហ្នឹងដូចជា2តំណទៀតបានមកដល់កន្លែងសារៈមន្ទីរហ្នឹងមនុស្សច្រើនមែនទែនហើយបើទៅចំថ្ងៃឈប់សម្រាកអញ្ចឹងទៀតមនុស្សមិនបាច់និយាយទេឡើងដូចសមោអញ្ចឹងខ្ញុំឡើងលើកទូរស័ព្ទថតអត់កើតទេបងប្អូនមនុស្សច្រើនមែនទែនព្រោះអីឡើងជិះរថភ្លើងខំដីដឹងស្រាប់ហើយពេលមនុស្សច្រើនអញ្ចឹងអត់មានកន្លែងអង្គុយទេនាំគ្នាឈរអីអញ្ចឹងដូចថាយកមានមធ្យោបាយធ្វើដំណើរអីផ្សេងទេមានតែជិះរថភ្លើងខំដីវាលឿនបើយើងជិះឡានវាស្ទះផ្លូវទៅមើលសារៈមន្ទីរកន្លែងគេដាក់តាំងវត្ថុបុរាណអីផ្សេងហ្នឹងមើលបានតែមួយទ្រុសទេអត់បានមើលដិតដល់ទេដោយសារមនុស្សច្រើនពេកគេបជ្រៀតគ្នាពេកយើងចេះតែដើរវិលជុំទៅមុខអញ្ចឹងណាហើយមានជាន់ខំដីហើយនឹងជាន់ខាងក្រោមហ្នឹងវាមាន3 4ជាន់អញ្ចឹងណាពេលយើងដើរមើលអញ្ចឹងគឺយើងត្រូវដើរទៅមុខរហូតដើរវិលជុំពីមួយជាន់ទៅមួយជាន់អញ្ចឹងណាហើយគ្មានបានមើលអីដល់ល្អិតល្អន់អីទេដោយសារមនុស្សច្រើនពេកបើកូនខ្ញុំវិញអូនអីគឺចង់បានគ្រប់មុខឲ្យតែមានឃើញគេរបស់របរអីថ្មីមានពេញតែមានរបៀបចានឆ្នាំងគេសម័យមុនដឹងតែប្រាប់យាយថាចង់បានហើយអស់សំណើចមែនតើហើយនឹងមិនប៉ះបានដោយសារនៅក្នុងកញ្ចក់បងប្អូនហើយរបស់របរគេនឹងមានសិតតាំងពីសម័យបុរាណទាំងអស់មានពេញតែមាន
កៅទឹកកៅអីអញ្ចឹងរបស់គេហើយមានហ្គាច់មានវត្ថុបុរាណគេមានត្បូងហ្គាច់ហើយមានផ្លាទីនមានមាសអីអញ្ចឹងបងប្អូនហើយមានជាប្រភេទអាវុធសម្រាប់គេច្បាំងសម័យមុនមានដាវមានអីខ្លះដែរអញ្ចឹងណាហើយមានរូបចម្លាក់រូបគំនូរហើយមានខោអាវអត្តរាជគេសម័យមុននិយាយទៅមើលសារមន្ទីរនេះបានតែមើលត្រួសតែអត់បានមើលល្អិតល្អន់ថាដឹងពីប្រវត្តិអីច្បាស់អីអញ្ចឹងដោយសារមនុស្សច្រើនពេកយើងត្រូវដើរវិលជុំរហូតស្មីតែពេលដើរមកចេញពីសារមន្ទីរនេះវិញសុទ្ធតែមនុស្សឡើងប៉ូលីសចរាចរណ៍គេបិទផ្លូវអត់មានឲ្យយើងបើកឡានបើកអីកើតទេបានតែដើរធ្វើដំណើរតាមសងខាងអញ្ចឹងព្រោះចាប់ផ្ដើមពេលល្ងាចឡើងសុទ្ធតែមនុស្សដើរលេងហ្មងពេលថ្ងៃគេធ្វើដំណើររៀងគ្រាន់បើទៅដល់ពេលរៀងចាប់ផ្ដើមល្ងាចរៀងចូលរៀងប្រលប់មនុស្សចាប់ផ្ដើមស្មុកមកច្រើនមែនតើអញ្ចឹងមិនថានៅប្រទេសចិនបើដើរពេលបុណ្យទានបាច់ដើរតែមនុស្សច្រើនណាស់